tập trung công đi lấy dương ba đây mẹ cho chị đặt không có chi đặt lại chị bên chụp được phi dương trong chị có nọc su hậu bây giờ chúng dương phải chu kia mặc rong trên nơi xoay luôn dạ ba trăm nọc su bỏ tay tay chắc lấy chi phí dương đó phía đường nước dương khúc nhầm nơi thằng này sân nhầmให้มันđường lại từ đó phía đường cỏให้มันchạy tới trong bây giờ khúc nơi bên bụng lấy tờ hai trăm nơi rồi một khu bao một khu xoay dưới này rồi dưới con một khu xoay đến dương con lại ok chắc là lấy vậy đâu nãy chặt tương thì kia tới 100 đồng một khu xoay đến đây trăm này khu luôn lấy dương một đó là spin ạ lương là chạm cái này dần hộp ấy đá đấy chỗ na các bạn ba đây đó spin ạ lương thì tiết lá hiệp lang bài tật sân mà trốn mà na các bạn này nhầm na các bạn nè chạm đáy nó phải bật nơi đáy này
នេះគេអត់ទាន់នេះទេគឺនិយាយតែទៅបណ្ដាល អូខេ អញ្ចឹងយើងមកនេះគឺដើម្បីត្រួតពិនិត្យថាគ្នាយើងបានមកដល់អស់ហើយ អូខេ អញ្ចឹងចង់និយាយមួយទៀតថា ចង់និយាយថា យើងចង់និយាយថាក្តៅណាស់ក្តៅណាស់ក្តៅណាស់ អត់អីទេ no បាយបងប្អូនទាំងអស់នេះជាក្រុមរបស់ខ្ញុំគឺប្រើតែ adventure អូខេ កំពុងតែជួបជុំគ្នារៀបចំក្បួនដើម្បីទៅជួយឧបត្ថម្ភដល់លោកយាយ អូខេ ដូចជានឹងជួយជួសផ្ទះថ្មីឲ្យលោកយាយផងដែរហើយជាពិសេសផងនោះខ្ញុំមកតាមផ្លូវគឺអត់មានបញ្ហាទេដល់រលូន អូខេ ការជួបជ័យ មកតាមទៅញ៉ៃញ៉ាយគេទៅទៅទៅ អរគុណអរគុណ ឥឡូវនេះក្រុមការងាររបស់ Father Adventure បានចុះមកដល់ទីតាំងផ្ទះរបស់លោកយាយជីមីតែម្ដងបាទ អូខេហ្នឹងនេះសង្កសីខ្លះយើងជួយធ្វើគាត់កាប់បន្ថែមហើយតិចទៀតចាប់តាមតឡើង បាទព្រៃពោភូមិ សស្រុកស្វាយជ្រុំខេត្តស្វាយរៀង ភូមិព្រៃពោបាទព្រៃពោព្រៃពោឃុំដូនសស្រុកស្វាយជ្រុំបាទខេត្តស្វាយរៀងបាទហើយជូនទៅដល់លោកយាយដែលគាត់មានទីពឹងអីទេបាទគឺអាស្រ័យទៅដល់បងប្អូនគាត់នៅបងប្អូនដែលនៅជុំវិញផ្ទះគាត់នឹងបាទជួយផ្ដល់បាយទឹកអីចឹងឥឡូវនេះខាងក្រុមម៉ូតូបាទដែលដឹកនាំដោយក្រុមម៉ូតូបាទ Father Adventure និងសហការដោយក្រុមម៉ូតូបាទមានខាង Cambodia Group បាទខាង CMA បាទគាត់ក៏បានដឹកនាំខាងការ
adventure និងក្រុម Cambodia ហើយក្រុម CMA ឡើងអូអានឹងមកពីខាង CMA ពីរនាក់ទៀតតាមស្ពតទេអូងឹត20ក្រុមហ្នឹងងឹតអ៊ំស្ពតមករត់តែឃើញឥឡូវយើងដល់មកទៅវិញតទៅយើងសបាយបលវក់ចាប់ឆាយអួតដាក់តង់អីមកលេងទៅវិញបញ្ជាក់ឈ្មោះផងណាគេអ្នកចាក់បាញ់ឆៅ ខាក់ rider អ្នកតាព័ត៌មានដ៏ល្អបំផុត អូខេកាក់ បងសោកចិត្ត ខាងក្រុមពួកខ្ញុំនេះគឺក្រុម Moto Rider Adventure ក៏ដូចជាខាង CLA Cambodia Adventure Group ក៏បានសហការជាមួយខាងម្ចាស់ឧបត្ថម្ភខប់ពាន់ទីលំអើខប់ពាន់ក៏ដូចជាខឿនខាងជួសជុលទូរស័ព្ទដៃចូលរួមចែករំលែកនៃការជួយសង្គមតែពូមានជាពេចអ្វីថ្លៃអំណរអរគុណយ៉ាងជ្រាលជ្រៅដល់ពួកគាត់ដែលគាត់បានចូលរួមឧបត្ថម្ភមកខ្ញុំតំណាងឲ្យប្រជាពលរដ្ឋនៅក្នុងភូមិក្នុងតើទាំងមូលណាតែអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះមានតែចំនួនក្រោយយើងនឹកតែចំនួនក្រោយខ្ញុំចំនួនមុនចំនួនក្រោយដែលបានចុះជួយប្រជាពលរដ្ឋយើងដែលគាត់មើលទៅឃើញតែគាត់មានពិបាកអញ្ចឹងណាតែទោះបីយ៉ាងម៉េចថារដ្ឋាភិបាលគាត់បានជួយហើយប៉ុន្តែគឺវាមិនអស់ទេបាទពេលតទៅតែបានជួយនឹងខ្ញុំតែមកប៉ុណ្ណឹងដើម្បីអនាគតប្រទេសយើងរីកចម្រើនទាំងអស់គ្នាបាទសូមអរគុណប៉ុណ្ណឹងបាទអរគុណបាទសូមតបតបន្តិចបាទអរគុណផ្លែមកអរគុណក្រុមម៉ូតូ Rider ហើយនឹងCambodia និងផ្លេងN1ហើយកំឡុងប្រុសយុវជននឹងមកចូលជួយនិយាយទីមីនៅក្នុងភូមិដីពោភូមិមិនសតទៅវិញក្រុមខេត្តពារៀងសូមឲ្យមានសេចក្តីសុខនិងសុខសប្បាយតាមផ្លូវហើយចាស់ក្រុមហ៊ុន sponsor នឹងសូមរកស៊ីមានបានហើយចូលមកខ្ញុំរៀនហ្នឹងបាទបាទហើយចាំមកហើយបងឲ្យជួយចាំបាទបាទយកចូលហ្នឹងដាក់ដាក់តាម